តើសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងធ្វើមេរៀនមួយដែលទាក់ទងទៅនឹងសិទ្ធិជនជាតិផ្សេងៗនៅកម្ពុជាណាដែលមេរៀនទី9របស់យើងនេះគឺនិយាយទាក់ទងទៅនឹងជនជាតិផ្សេងៗដែលរស់នៅក្នុងប្រទេសកម្ពុជាយើងណាមានដូចជាជនជាតិចិនជនជាតិចាមហើយជនជាតិវៀតណាមនឹងជាមួយនឹងជនជាតិអម្បូរមនខ្មែររបស់យើងផងដែរបាទមុននឹងយើងចាប់ផ្ដើមទៅមេរៀនរបស់យើងបងត្រូវយល់ពីវត្ថុបំណងនៃមេរៀនណាជាមុនសិនបាទចឹងតើមេរៀនទី9របស់យើងនេះគេចង់ឲ្យយើងចេះអីខ្លះណាគេចង់ឲ្យយើងចេះអីខ្លះចឹងទី1យើងមើលអំពីវិជ្ជាសម្បទាគឺគេចង់ឲ្យយើងចេះរៀបរាប់អំពីសិទ្ធិជនជាតិផ្សេងៗនៅកម្ពុជាណាថាជនជាតិទាំងអស់ហ្នឹងគាត់មានសិទ្ធិយ៉ាងដូចម្ដេចខ្លះនៅក្នុងប្រទេសកម្ពុជាយើងបាទទី2គឺបំណិនសម្បទាបន្ទាប់ពីយើងរៀនមេរៀននេះហើយបងប្អូនទាំងអស់នឹងអាចបកស្រាយរៀបរាប់ពីជីវភាពរស់នៅហើយនឹងតម្រូវការរបស់ជនជាតិនីមួយនីមួយណាដែលគាត់រស់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហើយទី3ចរិយាសម្បទាគឺបងប្អូនអាចធ្វើការផ្លាស់ប្ដូរបទពិសោធន៍និងស្វែងយល់ពីវប្បធម៌នៃជនជាតិនីមួយនីមួយដែលរស់នៅលើទឹកដីនៃប្រទេសកម្ពុជាយើងបានចឹងបន្តមកនេះលោកគ្រូសូមចូលទៅក្នុងមេរៀនរបស់យើងដែលជំហានដំបូងគឺបងប្អូនត្រូវយល់ពាក្យគន្លឹះមួយចំនួនដែលទាក់ទងទៅនឹងចំណុចសំខាន់ណានៃមេរៀនបាទទី1បងប្អូនត្រូវយល់ពាក្យថាជនជាតិភាគតិចពាក្យថាជនជាតិភាគតិចគឺសំដៅទៅលើជនជាតិផ្សេងៗនៅក្នុងកម្ពុជាដូចជាជនជាតិភាគតិចអម្បូរមនខ្មែរណាបងស្គាល់ហើយណាជនជាតិចិនជនជាតិចាមហើយនឹងជនជាតិវៀតណាមជាដើមអញ្ចឹងសួរតើហេតុអីបានយើងហៅពួកគាត់ក្រុមទាំងអស់នោះហៅថាជាជនជាតិភាគតិចមកពីគាត់មានចំនួនតិចដែលរស់នៅក្នុងប្រទេសកម្ពុជាយើងដែលជនជាតិខ្មែរយើងគេហៅថាជនជាតិភាគច្រើនណាជនជាតិភាគច្រើនបាទមួយទៀតបងប្អូនទាំងអស់គ្នាត្រូវយល់ពាក្យថាជនជាតិអម្បូរមនខ្មែរបាទលោកគ្រូជឿថាបងប្អូនមួយចំនួនប្រហែលជាយល់អស់ហើយថាជនជាតិអម្បូរមនខ្មែរហ្នឹងគឺសំដៅទៅលើជនជាតិអីខ្លះបាទចឹងគឺសំដៅទៅលើអីអូនសំដៅទៅលើជនជាតិជាង20ក្រុមផ្សេងៗគ្នាណាដែលរស់នៅតាមតំបន់ខ្ពង់រាបតាមតំបន់ព្រៃភ្នំជួរភ្នំកង្វាញហ្នឹងបាទតាមខេត្តព្រះវិហាររតនគិរីមណ្ឌលគិរីស្ទឹងត្រែងសៀមរាបកំពង់ធំជាដើមបាទមានដូចជាជនជាតិភ្នងទំពូនគួយក្រឹងប្រៅចារាយស្ទៀងជនជាតិកាវ៉ែតជាដើមបាទអញ្ចឹងលោកគ្រូសំរាប់តែប្រមាណក្រុមនឹងទេណាដែលជាឧទាហរណ៍សម្រាប់ឲ្យបងប្អូនយល់ទាំងអស់គ្នាតា
ចឹងចំណុចទី1នៃមេរៀនរបស់យើងគឺគេនិយាយអំពីការកំណត់អត្តសញ្ញាណណាការកំណត់អត្តសញ្ញាណបាទពាក្យថាអត្តសញ្ញាណណាបងអូនគឺមកពីពាក្យថាអត្តបូកឲ្យសញ្ញាណណាអត្តបូកឲ្យសញ្ញាណអត្តគឺមានន័យថាចិត្តឬក៏ខ្លួនឯងណាអត្តហ្នឹងមានន័យថាចិត្តឬក៏ខ្លួនឯងហើយសញ្ញាណមានន័យថាគ្រឿងសម្គាល់ណាគ្រឿងសម្គាល់អញ្ចឹងបូកបញ្ចូលគ្នាមកអត្តសញ្ញាណគឺមានន័យថាគ្រឿងសម្គាល់ខ្លួនណាអញ្ចឹងបើគេនិយាយថាអត្តសញ្ញាណជាតិមានន័យថាអីអូនបាទមានន័យថាគ្រឿងសម្គាល់ឲ្យជាតិនីមួយនីមួយណាគ្រឿងសម្គាល់ឲ្យជាតិនីមួយនីមួយតើមានលក្ខណៈពិសេសអ្វីខ្លះដែលអាចកំណត់អត្តសញ្ញាណជាតិខ្មែរបានតើចឹងលោកគ្រូសូមបង្ហាញបងប្អូនមួយចំនួនដែលតាក់ទងទៅនឹងការកំណត់អត្តសញ្ញាណជាតិខ្មែរយើងតើកន្លែងណាដែលបញ្ជាក់ថាយើងជាពូជអម្បូរខ្មែរយើងមើលទៅលើផ្នែកអីខ្លះដែលអាចសម្គាល់ថាយើងជាខ្មែរបានអញ្ចឹងមានអីណាមានអីអូនបាទមានទី1ដូចជាផ្នែកភាសាអូនណាភាសាខ្មែរឃើញណាយើងប្រើភាសាខ្មែរអក្សរសាស្ត្រអក្សរសិល្ប៍របស់ជាតិយើងរូបិយប័ណ្ណណាប្រាក់រៀលដែលយើងចាយរាល់ថ្ងៃប្រើរាល់ថ្ងៃហ្នឹងបងណាបាទយើងមានរបាំដូចជារបាំព្រះរាជាទ្រព្យឯហ្នឹងណាយើងមានសម្លបាទមុខម្ហូបណាយើងមានសម្លកកូរយើងមានសម្លប្រហើរបាទហើយនំយើងមាននំអន្សមនំបត់ឯណាជារបស់ខ្មែរយើងបងបាទសំលៀកបំពាក់ដូចជាហូលផាមួងអាវប៉ាក់ឯហ្នឹងជាដើមបាទហើយទង់ជាតិណាបាទយើងមានរូបសានកោបាទនៅកណ្ដាលយើងមានពណ៌ខៀវពណ៌ក្រហមឯហ្នឹងសម្គាល់បាទហើយនឹងភ្លេងជាតិដែលជានិមិត្តរូបជាតិរបស់យើងបាទអញ្ចឹងចំណុចទាំងអស់ហ្នឹងគឺសម្រាប់សម្គាល់ថានេះហើយជាលក្ខណៈរបស់ខ្មែរណាគ្រាន់តែគេនិយាយថារបាំរាជរបគឺយើងអាចដឹងបានថាអូនឹងរបស់ខ្មែរណាជាអត្តសញ្ញាណជាតិខ្មែរបាទចំណុចទី2យើងមើលទៅលើក្រមជំនឿជាតិផ្សេងៗនឹងវប្បធម៌របស់ពួកគាត់ណាតើពួកគាត់រស់នៅយ៉ាងដូចម្ដេចការស្លៀកពាក់ការហូបចុករបស់ពួកគាត់យ៉ាងម៉េចដែរណាទី1យើងមើលទៅលើជំនឿជាតិចិនបាទបងអូនដឹងហើយណាមែនទេបាទជំនឿជាតិចិនគឺយើងសំដៅទៅលើក្រមមនុស្សមួយក្រមដែលរស់នៅក្នុងប្រទេសកម្ពុជាយើងដែលគាត់មានដើមកំណើតជាចិនបាទដែលគាត់បានភៀសខ្លួនមករស់នៅក្នុងស្រុកខ្មែរយើងនៅក្នុងប្រទេសខ្មែរយើងហ្នឹងតាំងពីមុនសម័យអង្គរមកម្ល៉េះណាបាទគាត់មកតាំងពីមុនសម័យអង្គរបាទហើយចោះសួរថានៅពេលបច្ចុប្បន្នហ្នឹងតើមានជនជាតិចិនបន្តមកទៀតដែរអត់ណាណាមានអត់អូនបាទមានណាជនជាតិចិនគាត់នៅតែបន្តមកអញ្ចឹងសួរថាគាត់ចូលមកធ្វើអីខ្លះបាទគាត់ចូលមកធ្វើអីខ្លះគាត់មកធ្វើចំនួនមែនទេបាទតោះទី1អញ្ចឹងយើងមើលអំពីវប្បធម៌និងភាសារបស់គាត់តើគាត់ចូលមកក្នុងប្រទេសកម្ពុជាយើងមកក្នុងស្រុកខ្មែរយើងហ្នឹងគាត់យកអីមកជាមួយគាត់ខ្លះទី1គឺយើងមើលទៅលើវប្បធម៌ហើយនិងភាសាអញ្ចឹងជនជាតិចិនគាត់មិនមែនមកតែខ្លួនគាត់ទៅទេតែប៉ុណ្្នឹងទេណាគាត់យកមកនៅវប្បធម៌នៅភាសារបស់គាត់បាទទំនៀមទម្លាប់ប្រពៃណីរបស់គាត់ណាការស្លៀកពាក់របស់គាត់ពិធីបុណ្យនិងភាសាចិនរបស់គាត់បាទអញ្ចឹងបងប្អូនដឹងថាប្រពៃណីរបស់ចិនពិធីបុណ្យរបស់ចិនមានអីដែលនៅប្រទេសខ្មែរយើងកំពុងប្រារព្ធសប្ដាហ៍នេះបាទគឺ
មានដូចជាអីអូនណាបនឆេងម៉េងមែនណាបាទអញ្ចឹងដើមខែ4នេះដើមខែ4នេះគឺអ្នកដែលមានឈាមជ័រជាចិនកូនចៅចិនណាគឺចាប់ដើមរៀបចំធ្វើពិធីឆេងម៉េងហើយហើយមានបុណ្យចូលឆ្នាំចិនដែលយើងច្រើនហៅថាអីយើងច្រើនហៅថាអីគេចូលឆ្នាំចិនដឹងអត់អត់ដឹងទេណាបាទចូលឆ្នាំចិនដែលយើងច្រើនតែនិយាយថាចូលឆ្នាំចិនតែស្វឹងខ្មែរណាបាទចូលឆ្នាំចិនតែស្វឹងខ្មែរភាសាចិនណាគាត់យកមកជាមួយដូចគ្នាទាំងនៅក្នុងការធ្វើជំនួញជួញដូររបស់គាត់ឬក៏ការនិយាយស្ដីជាលក្ខណៈគ្រួសារជាសមាគមរបស់គាត់អីជាដើមហើយយើងឃើញមានរហូតទៅដល់បើកជាសាលារៀនណាបើកជាសាលារៀនសម្រាប់បង្រៀនភាសាចិននឹងទៅទៀតបាទហើយមួយទៀតដែលតកតនឹងវប្បធម៌របស់គាត់ដែរគឺគាត់យកមកជាមួយនៅជំនឿសាសនារបស់គាត់មកជាមួយផងដែរបាទអញ្ចឹងបងប្អូនដឹងថាជនជាតិចិនគាត់ជឿគាត់គោរពទៅលើសាសនាឯគេដែរបាទគាត់គោរពទៅលើព្រះពុទ្ធសាសនាដូចប្រទេសកម្ពុជាយើងដែរមែនទេប៉ុន្តែខុសគ្នាត្រង់ថាអីគាត់ប្រកាន់យកនិកាយមហាយានណាគាត់គោរពទៅលើនិកាយមហាយានដែលជឿទៅលើព្រះពោធិសត្វមែនណាជឿទៅលើព្រះពោធិសត្វអញ្ចឹងយើងឃើញថាមានព្រះវិហារនៅក្នុងប្រទេសកម្ពុជាយើងសម្រាប់ឲ្យជនជាតិចិនដែលគាត់រស់នៅក្នុងប្រទេសកម្ពុជាហ្នឹងគោរពប្រណិប័តទៅលើសាសនាផងដែរទី2យើងមើលលើការរស់នៅរបស់ពួកគាត់ណាជនជាតិចិនគាត់រស់នៅស្ទើរគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសកម្ពុជាបាទស្ទើរគ្រប់ខេត្តក្រុងទាំងអស់ទៅហើយហើយគាត់ប្រកបរបររកស៊ីណាដូចជាបើកភោជនីយដ្ឋានបាទគាត់បើកហាងបាយហាងកាទៀវអីហ្នឹងបាទគាត់បើកហាងលក់ទំនិញលក់ចាប់ហួយបាទបោះដុំលក់រាយអីហ្នឹងបាទជាពាណិជ្ជករបាទជាអ្នកជួញដូរណាជាអ្នកធ្វើអាជីវកម្មបាទជាម្ចាស់រោងចក្រសហគ្រាសណាគាត់មកវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងហើយនឹងជាម្ចាស់សន្តាគារជាដើមណាបាទជាម្ចាស់សន្តាគារជាដើមបាទតោះអញ្ចឹងបន្តមកទៀតគឺយើងចូលទៅមើលជនជាតិវៀតណាមវិញម្ដងជនជាតិវៀតណាមបាទដែលនៅជាប់គ្នាជាមួយនឹងប្រទេសកម្ពុជាយើងណាព្រំដែនជាប់គ្នាបាទគាត់បានភៀសខ្លួនមករស់នៅក្នុងប្រទេសខ្មែរយើងតាំងពីមុនណាតាំងពីចុងសតវត្សទី16មកម្ល៉េះបាទអញ្ចឹងបងអូនខ្លះប្រហែលជាគិតថាជនជាតិវៀតណាមហ្នឹងទៅតែចូលមកថ្មីថ្មីទេមែនទេបាទតាមពិតទៅពួកគាត់ហ្នឹងចូលមកប្រទេសកម្ពុជាយើងតាំងពីចុងសតវត្សទី16មកម្ល៉េះណាបងអូនបាទហើយជនជាតិវៀតណាមដែលចូលមកក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺយើងចែកគាត់ជា3ក្រុមផ្សេងផ្សេងគ្នាណាចែកជា3ក្រុមផ្សេងផ្សេងគ្នាអញ្ចឹង3ក្រុមនោះមានទី1គឺសំដៅទៅលើជនជាតិវៀតណាមដែលមានកំណើតនៅប្រទេសកម្ពុជាបន្ទាប់ពីគាត់ធ្វើតេស្តសន្តប្រវេសណាដែលគាត់ចេះនិយាយចេះសរសេរនិងអានភាសាខ្មែរបានច្បាស់លាស់ហើយបាទអញ្ចឹងមានថាគាត់ចូលមកតាំងពីយូរយារណាស់មកហើយ
គាត់កើតជាកូនពូនជាចៅនៅក្នុងប្រទេសកម្ពុជាយើងហើយគាត់អាចទៅសេអាចនិយាយនឹងដឹងពីប្រវត្តិសាស្ត្ររបស់ខ្មែរនឹងបានច្រើនណាស់បាទក្រុមទី2គឺដែលគាត់ទៅតែភៀសខ្លួនចូលមកក្រោយសង្គ្រាមរបស់យើងទេណាក្រោយ79បាទមានន័យថាចន្លោះពី1979មកដល់1989បាទអញ្ចឹងក្រោយពីប្រទេសកម្ពុជាយើងដែលយើងដឹងហើយថាយើងឯករាជ្យយើងរំដោះខ្លួនបានពីសម័យខ្មែរក្រហមមកគឺតាមរយៈការពឹងទាហានពឹងទ័ពរបស់វៀតណាមចូលមកជួយបណ្ដេញខ្មែរយើងទ័ពខ្មែរក្រហមណាបាទហើយគាត់មួយចំនួនហ្នឹងក៏គាត់ចូលមកតាមរយៈទាហានហ្នឹងតាមរយៈក្រមផ្សេងៗទៀតហ្នឹងដែលបានរៀបការជាមួយនឹងស្ត្រីនិងបរិសជនជាតិខ្មែរយើងដែលគាត់អាចនិយាយអាចសរសេរអក្សរខ្មែរយើងដឹងប្រវត្តិសាស្ត្ររបស់ខ្មែរយើងបានខ្លះៗក្រមទី3គឺសំដៅទៅលើជនជាតិវៀតណាមដែលចូលមកប្រទេសកម្ពុជាយើងថ្មីថ្មីណាដែលគាត់ទៅចូលមកថ្មីថ្មីដែលយើងឃើញថាគាត់មិនទាន់ចេះនិយាយភាសាខ្មែរបានច្រើនទេប៉ៃឡាំប៉ៃឡាំណាបាទណាតិចតួចបាទហើយបាទមួយទៀតយើងមើលអំពីវប្បធម៌និងភាសារបស់គាត់អញ្ចឹងបន្ទាប់ពីគាត់ចូលមករស់នៅក្នុងប្រទេសកម្ពុជាយើងតើគាត់យកអីមកជាមួយខ្លះណាគាត់យកអីមកជាមួយខ្លះទី1យើងឃើញថាគាត់យកនៅវប្បធម៌និងភាសារបស់គាត់បាទប្រពៃណីរបស់គាត់បាទដូចជាពិធីរៀបអាពាហ៍ពិពាហ៍ណាដូចជាការស្លៀកពាក់ដូចជាការហូបចុកការអីហ្នឹងរបស់គាត់ផ្សេងៗហ្នឹងណាបាទពិធីបុណ្យហើយនឹងភាសារបស់គាត់មកអញ្ចឹងយើងឃើញថាសម្រាប់ជនជាតិវៀតណាមក៏មានបើកជាសាលារៀននៅក្នុងប្រទេសកម្ពុជាយើងដែរណាសម្រាប់បង្រៀនកូនចៅវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាយើងបាទជំនឿសាសនាបាទអញ្ចឹងសម្រាប់ជនជាតិវៀតណាមគាត់ជឿទៅលើព្រះពុទ្ធសាសនាមហាយានដោយជនជាតិចិនដែរណាគាត់ជឿលើព្រះពុទ្ធសាសនាដូចគ្នានឹងប្រទេសកម្ពុជាយើងដូចគ្នានឹងប្រទេសចិនដែរប៉ុន្តែគាត់កាន់ខាងសាសនាខាងមហាយានបាទដែលជឿទៅលើព្រះពោធិសត្វការរស់នៅរបស់ជនជាតិវៀតណាមបាទអញ្ចឹងជនជាតិវៀតណាមយើងឃើញថាគាត់រស់នៅជាមួយនឹងប្រជាពលរដ្ឋយើងដែលគាត់អត់រស់នៅជាក្រុមជាអីទេគាត់រស់នៅចល័តចល័តដូចជនជាតិចិនដែរបាទខេត្តនេះខ្លះទៅខេត្តនោះខ្លះទៅអញ្ចឹងណាបាទហើយគាត់ប្រកបរបរចិញ្ចឹមជីវិតហ្នឹងដូចជាធ្វើជាជាងសំណង់បាទសប្តាហ៍ថ្ងៃហ្នឹងមិនមែនជាងធម្មតាណាគាត់មានអ្នកវិនិយោគខ្លះទៀតគាត់មកបើកជាក្រុមហ៊ុនសំណង់មកការសំណង់នៅក្នុងប្រទេសកម្ពុជាយើងទៀតនោះបាទមានតែប៉ុណ្្នឹងទេបាទគាត់ធ្វើជាជាងម៉ាស៊ីនណាជួសជុលម៉ាស៊ីនបាទគាត់ចូលមកគាត់នេសាទត្រីណាដូចបងទៅភ្នំពេញទៅអីឃើញណាបាទតាមកំពង់ឆ្នាំងអីយើងកាល
ពីមុនមកយើងធ្លាប់ជិះកាត់អីយើងឃើញហ្នឹងមែនណាបាទអញ្ចឹងទូកឯនេសាទណាហើយអ្នកខ្លះហ្នឹងក៏គាត់មកវិនិយោគមកតាក់ទងនឹងវិស័យកសិកម្មអីផងដែរបាទខាងវិស័យកសិកម្មណាគាត់ចូលមកធ្វើចំការអីផ្សេងផ្សេងទៅទៀតនោះតោះបន្តមកទៀតគឺយើងមើលទៅលើជនជាតិចាមចឹងជនជាតិចាមគឺជាជនជាតិមួយដែលគាត់បាត់បង់ទឹកដីទៅហើយណានៅក្នុងពេលបច្ចុប្បន្ននេះបាទអត់មានប្រទេសចាមប៉ាដូចពីមុនទៀតទេណាបន្ទាប់ពីជនជាតិចាមគាត់បានធ្វើសង្គ្រាមចាញ់ពួកដៃវៀតដែលសពថ្ងៃគឺឈ្មោះថាវៀតណាមហ្នឹងគឺគាត់បាត់បង់ទឹកដីហើយហើយគាត់បានភៀសខ្លួនទៅផ្ញើណាសុំការជ្រកកោនជាមួយនឹងប្រទេសផ្សេងផ្សេងក្នុងនោះក៏មានប្រទេសកម្ពុជាយើងដែរដែលជនជាតិចាមគាត់បានភៀសខ្លួនមកហើយសំសិតជ្រកកោនជាមួយនឹងព្រះបាទជ័យយថាទី4ចំនួនរហូតដល់5000នាក់បាទជនជាតិចាមគាត់ចូលមករស់នៅក្នុងប្រទេសកម្ពុជាយើងដោយគាត់យកមកជាមួយនៅវប្បធម៌និងភាសារបស់គាត់ជាកន្លែងដែលយើងគួរឲ្យស្ញប់ស្ញែងគាត់ណាទោះបីគាត់បាត់បង់ទឹកដីរបស់គាត់ពិតមែនប៉ុន្តែគាត់នៅតែបន្តរក្សាបានណាបន្តរក្សាបាននៅទំនៀមទម្លាប់ប្រពៃណីការស្លៀកពាក់ពិធីបុណ្យពិធីរៀបអាពាហ៍ពិពាហ៍ហើយនឹងភាសារបស់គាត់បានយ៉ាងល្អឥតខ្ចោះបាទពិសេសនោះគឺការគោរពសាសនារបស់គាត់តែម្ដងអញ្ចឹងយើងឃើញណាបងប្អូនឃើញពួកគាត់ស្លៀកបាទដូចមនុស្សប្រុសគាត់ស្លៀកខោឬក៏គាត់ស្លៀកសារុងហើយក្បាលរបស់គាត់គាត់មានពាក់មួកបាទជាប្រចាំរបស់គាត់ហើយសម្រាប់មនុស្សស្រីវិញនៅតូចតូចគេអត់សូវប្រកាន់អីទេប៉ុន្តែពេលដូចគាត់ពេញវ័យជំទង់ហើយគឺគេតម្រូវឲ្យគាត់ពាក់ស្បៃណាទទូស្បៃបាទហើយសម្លៀកបំពាក់របស់គាត់ដូចយើងបានឃើញស្រាប់ហើយណាហើយចេះជាអ្វីដែលជាប្រពៃណីដ៏ល្អហើយពិសេសនោះគឺនៅពេលដែលគាត់រៀបអាពាហ៍ពិពាហ៍ហ្នឹងគាត់រៀបតាមប្រពៃណីវប្បធម៌របស់ជនជាតិចាមរបស់គាត់បាទហ្នឹងជារឿងដែលយើងគួរឲ្យកោតសរសើរគាត់ជំនឿសាសនាណាទោះបីជាគាត់បាត់បង់ទឹកដីក៏ពិតមែនប៉ុន្តែសម្រាប់ជំនឿសាសនាជនជាតិចាមគឺគាត់មិនបោះបង់ទេគាត់នៅតែប្រកាន់ជំហរទៅលើជំនឿសាសនាអ៊ីស្លាមដែលត្រូវបានបង្កើតឡើងដោយលោកមូហាំម៉ាត់ណាដែលជាសាវករបស់ព្រះជាម្ចាស់នោះណាការរស់នៅរបស់ពួកគាត់ចឹងជនជាតិចាមភាគច្រើនគាត់រស់នៅតាមបណ្ដាខេត្តក្រុងមួយចំនួនណាគាត់រស់នៅជាភូមិរបស់គាត់ណាបាទដូចនៅខេត្តដល់មានជ័យយើងបងឃើញណាបាទមានភូមិជាជនជាតិចាមដែលគាត់រស់នៅគាត់មានព្រះវិហារមួយសម្រាប់គោរពជំនឿសាសនានៅខាងកំពង់ចាមនៅខាងខេត្តកំពតនៅខាងខេត្តកំពង់ឆ្នាំងនៅភ្នំពេញនៅក្នុងដុំកឡូលេខ5នៅចាំងចម្រេះហ្នឹងបងប្អូនឃើញហើយបាទអញ្ចឹងជនជាតិចាមគាត់ចូលចិត្តរស់នៅជាលក្ខណៈភូមិជាក្រុមអញ្ចឹងហើយការចិញ្ចឹមជីវិតរបស់ពួកគាត់គឺគាត់ប្រកបមុខរបរមួយចំនួនដូចជាអ្នកជំនួញណាគាត់ជួញដូរអីចឹងដូចជាបោះដុំលក់រាយកណាត់ក៏អាវអីចឹងទៅណាបាទលក់ផលិតផលអីផ្សេងផ្សេងបាទអ្នកខ្លះគាត់នេសាទត្រីបាទ
គាត់ជំនាញបើខាងស្ត្រីវិញគឺខាងត្បាញហើយនឹងនិយាយទៅគាត់ផលិតឧបករណ៍នេសាទដូចជាមងដូចជាអួនដូចជាអីហ្នឹងណាសំណាញ់ឯដែលយើងប្រើហ្នឹងភាគច្រើនគឺចេញពីថ្មីដៃរបស់ពួកគាត់ណាច្រើនហ្នឹងគាត់ជំនាញខាងនឹងមែនតែនបាទហើយមុខរបរមួយចំនួនទៀតដូចជាលក់ចានលក់ឆ្នាំងណាបាទឬក៏សត្វឃាតបាទយើងឃើញដែលប្រជាជនរដ្ឋពលរដ្ឋខ្មែរយើងភាគច្រើនឲ្យតែឃើញអ្នកលក់កັບគោកັບក្របីលក់តែគេថាពួកគាត់ជាចានណាណាជាមុខបបគាត់ណាបន្ទាប់មកទៀតនេះបងអូនឃើញរូបណាបានរូបបានមើលទៅគាត់រាងវ័យចំណាស់ណាប៉ុន្តែគាត់ហាក់បីដូចជារឹងមាំបាទហើយមានពាក់ខ្សែកធំធំមានស្នែងផ្លុំមានអីបងអូនគិតថាជាជនជាតិអីដែរមើលទៅណាបាទជាជនជាតិភាគតិចមែនទេជនជាតិភាគតិចជនជាតិភាគតិចអំបូរមន់ខ្មែរយើងនឹងឯងតែទាំងជនជាតិភាគតិចគឺគាត់រស់នៅតាមបណ្ដាខេត្តមួយចំនួនដោយដែលលោកគ្រូរៀបរាប់ខាងដើមមិញហើយអញ្ចឹងណាបាទដូចជានៅព្រះវិហារនៅរតនគិរីនៅស្ទឹងត្រែងមណ្ឌលគិរីណាខេត្តកាជេះខេត្តកំពង់ធំខេត្តសៀមរាបនិងខេត្តពោធិ៍សាត់ជាដើមជីវភាពរស់នៅនិងវប្បធម៌របស់ជនជាតិដើមភាគតិចតើជនជាតិដើមភាគតិចគាត់រស់នៅបែបណាដែរហើយនឹងមានវប្បធម៌ប្រពៃណីរបស់ពួកគាត់យ៉ាងដូចម្ដេចបើយើងមើលទៅណាការរស់នៅរបស់ជនជាតិដើមភាគតិចគឺគាត់រស់នៅជាលក្ខណៈក្រុមណាជាកុលសម្ព័ន្ធបាទដូចជាភ្នងយើងជនជាតិភ្នងគាត់រស់នៅមួយក្រុមមួយកុលសម្ព័ន្ធរបស់គាត់ហើយគាត់មានមេដឹកនាំរបស់គាត់មួយដែលភិកច្រើនយើងហៅថាមេកុលសម្ព័ន្ធឬក៏មេកន្ទ្រាញហើយអ្នកខ្លះហៅថាចាស់ស្រុកបាទហើយភិកច្រើនគាត់រស់នៅតាមតំបន់ខ្ពង់រាបហ្នឹងឯងដែលមុខរបររបស់គាត់គឺបេះផ្លែឈើបរបាញ់សត្វណាគាត់តាក់ដំរីតាក់អីចឹងបាទជីមដំរីជីអីណាហើយគាត់ធ្វើកសិកម្មដូចយើងដែរប៉ុន្តែកសិកម្មរបស់គាត់គឺតាមលក្ខណៈបែបប្រពៃណីណាអត់មានការរីកចម្រើននេះបាទតាមលក្ខណៈប្រពៃណីតំបន់ខ្លះគាត់នៅប្រើបុកដៃបាទកាប់ចបដាំស្រូវនៅឡើយទេជនជាតិដើមភាគតិចគាត់បានរក្សានៅទំនៀមទម្លាប់ប្រពៃណីរបស់ពួកគាត់ការស្លៀកពាក់និងពិធីបុណ្យនិងភាសាទៅតាមក្រុមនីមួយមួយណាទីការស្លៀកពាក់ហ្នឹងសប្ដងៃគ្រូចង់ប្រាប់បងថាពួកគាត់បានកែប្រែគាត់បានបដូរច្រើនដោយសារមានអង្គការមួយចំនួនដែលគាត់បានចុះទៅអប់រំផ្ទាល់ដល់ក្រមដល់កូនសម្ព័ន្ធរបស់ពួកគាត់ណាបាទអញ្ចឹងមានថាគាត់ចេះអៀនខ្មាស់ដូចយើងអញ្ចឹងណាបាទទោះបីថាប្រពៃណីរបស់គាត់គាត់ស្លៀកពាក់លក្ខណៈថាមិនចិត្តដូចយើងណាស្លៀកប៉ឹងស្លៀកអីនេះចោំពងឬក៏គាត់ស្លៀកតែម៉ាកណាត់ក្រោមគាត់ល្វែងលើអីចឹងប៉ុន្តែនៅពេលដែលមានភ្ញៀវមានជនជាតិដតីចូលទៅគឺគាត់ស្លៀកពាក់ខោអាវអីធម្មតាបាទហើយការរស់នៅរបស់គាត់ហ្នឹងរីកចម្រើនជាងមុនច្រើនណាបាទកន្លែងខ្លះគាត់មានសូឡាគាត់មានទូរស័ព្ទគាត់មានម៉ូតូមានឡានអីជីរបស់គាត់អីបាទជំនឿសាសនាអញ្ចឹងជនជាតិដើមភាគតិចហ្នឹងគឺគាត់
មិនមានជំនឿសាសនាធំធំដូចពួកយើងដូចជនជាតិផ្សេងផ្សេងទេណាអត់មានសាសនាព្រះពុទ្ធសាសនាគ្រឹះសាសនាអ៊ីស្លាមអីទៅដល់ពួកគាត់គាត់ជឿតែលើអរុគអរិយអ្នកតាណាគាត់ជឿតែលើអរុគអរិយអ្នកតាទេមានរឿងអីចឹងគាត់បន់ស្រន់បាទណាគាត់ជឿទៅលើដូចជាតាមដើមឈើធំធំអីជាដើមចឹងទៅការរស់នៅរបស់ពួកគាត់ណាគាត់ចូលចិត្តប្រើរបស់ដែលជាលក្ខណៈសមោហភាពឡើយទេណាដូចជាដីធ្លីអញ្ចឹងដីយើងដឹងហើយថាយើងមានកម្មសិទ្ធិមែនទេបាទយើងមានកម្មសិទ្ធិគ្រួសារនីមួយនីមួយបុគ្គលនីមួយនីមួយហ្នឹងយើងមានកម្មសិទ្ធិដូចខេតយើងអញ្ចឹងបងដឹងថានៅពេលដែលប្អូនធំដឹងក្តីហើយរៀបចំគូសកលអញ្ចឹងឪពុកម្ដាយយើងចែកដីឲ្យយើងយើងធ្វើបានកម្មសិទ្ធិដែលចេញដោយសុរិយោដីមែនទេបាទអញ្ចឹងយើងមានសិទ្ធិគ្រប់គ្រងទៅលើហ្នឹងអញ្ចឹងពួកគាត់ក៏មានសិទ្ធិដូចគ្នាដែរប៉ុន្តែសម្រាប់មួយកុលសម្ព័ន្ធរបស់គាត់ដូចជាកុលសម្ព័ន្ធភ្នំកុលសម្ព័ន្ធផ្សេងផ្សេងទៀតអញ្ចឹងគាត់មានលក្ខណៈជាសមោភាពណាដីមកកុលសម្ព័ន្ធរបស់គាត់មានប្រមាណ100ហិកតាអញ្ចឹងប្រមាណ100ហិកតាហ្នឹងជាលក្ខណៈប្រើរួមគ្នាអត់មានកម្មសិទ្ធិរបស់គ្រួសារណាមួយទេបង្កបង្កើនផលនៅលើនឹងជាមួយគ្នាហើយយកមកដាក់រួមគ្នាឃើញទេបាទគាត់គោរពខ្លាំងណាស់ទៅលើមេកុលសម្ព័ន្ធដែលយើងតែនិយាយថាមេកន្ទ្រានណាព្រោះមេកុលសម្ព័ន្ធគឺជាចាស់ស្រុកគឺជាអ្នកដែលគាត់មានចំណេះចេះដឹងជ្រៅជ្រះណាតាកតងទៅនឹងភាសាតាកតងទៅនឹងទំនៀមទម្លាប់ប្រពៃណីតាកតងទៅនឹងការព្យាបាលជំងឺអីជាដើមទៀតបាទការបង្រៀនភាសាអសអីទៅដល់កូនចៅរបស់គាត់ណាបាទគឺនៅលើមេកុលសម្ព័ន្ធហ្នឹងឯងគាត់ប្រកបរបបបាញ់សัตว์បេះផ្លែឈើបាទហើយបើយើងក៏លេខទៅមើលការព្យាបាលរបស់គាត់វិញគឺនៅតាមបែបបុរាណនៅឡើយណាគាត់អត់ទាន់ជឿនលឿនប្រមាណទេណាគាត់ប្រើឫសឈើប្រើមែកឈើដើមឈើរុក្ខជាតិអីមួយចំនួនហ្នឹងមកធ្វើជាឱសថសម្រាប់ព្យាបាលរោគនៅឡើយទេបាទអញ្ចឹងជាហេតុផលមួយដែលពិបាកដែរណាពិបាកបាទពេលខ្លះការចេះតគ្នាមកក៏គាត់មិនបានជឿទៅលើខាងវិទ្យាសាស្ត្រណាបាទអត់ជឿលើពេទ្យសម័យរបស់យើងនោះគឺធ្វើឲ្យគាត់គ្រោះថ្នាក់បាទធ្វើឲ្យគាត់គ្រោះថ្នាក់តែបាទសិទ្ធជនជាតិដើមភាគតិចបាទអញ្ចឹងតើជនជាតិដើមភាគតិចគាត់មានសិទ្ធធ្វើអីខ្លះក្រៅពីគាត់រស់នៅដាច់ដោយឡែកតាមខេត្តមួយមួយហ្នឹងតើគាត់អាចចូលរួមក្នុងសកម្មភាពអភិវឌ្ឍរបស់ប្រទេសជាតិយើងបានអត់តើគាត់មានសិទ្ធិចូលរួមក្នុងការបោះឆ្នោតបានដែរឬក៏អត់តើគាត់មានសិទ្ធិក្នុងការសម្រេចលើជោគវាសនារបស់ជាតិការសម្រេចចិត្តរបស់ថ្នាក់មូលដ្ឋានបានដែរឬក៏អត់ណាបាទអញ្ចឹងទី1យើងមើលសិទ្ធិរបស់ជនជាតិភាគតិចណាទី1គឺគាត់មានសិទ្ធិក្នុងការគោរពជំនឿសាសនានឹងប្រើប្រាស់ភាសារបស់ខ្លួនដោយសេរីអញ្ចឹងបន្តមកដល់សប្តាហ៍នេះណាជនជាតិដើមភាគតិចគាត់ក៏នៅតែបន្តគោរពទៅលើសាសនារបស់គាត់នៅឡើយណាជឿទៅលើអរុគអរិយអ្នកតាដែលជាសេរីភាពដែលយើងបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញហើយយើងមិនអាចបង្ខំគាត់ឲ្យងាកមកជឿទៅលើសាសនាដទៃបានទេហើយនឹងគ្រប់គ្រងឲ្យគាត់ប្រើប្រាស់ភាសារបស់គាត់បាទណាគ្រប់គ្រងគាត់ប្រើប្រាស់ភាសារបស់គាត់ទី2គាត់អាចចូលរួមក្នុងជីវភាពវប្បធម៌
សាសនាសេដ្ឋកិច្ចហើយនឹងកិច្ចការសាធារណៈណាអញ្ចឹងមិនមែនថាគាត់រស់នៅតាមតំបន់ពងរៀបតាមព្រៃភ្នំតាមកុលសម្ព័ន្ធមិនឲ្យគាត់ចូលរួមនៅក្នុងសកម្មភាពឬក៏កិច្ចការសាធារណៈរបស់ជាតិមិនមែនណាគឺគាត់មានសិទ្ធិក្នុងការចូលរួមក្នុងការធ្វើសេចក្តីសម្រេចផ្សេងផ្សេងឃើញទេបាទចូលរួមក្នុងការធ្វើសេចក្តីសម្រេចចិត្តថ្នាក់ជាតិថ្នាក់តំបន់ពីបញ្ហាដែលតាក់ទងទៅនឹងជនជាតិភាគតិចរបស់គាត់ទាំងមូលណាគាត់អាចបង្កើតនឹងថែរក្សាសហគមន៍របស់ខ្លួនព្រមទាំងមានទំនាក់ទំនងជាមួយនឹងក្រុមដតីទៀតមានថាក្រុមខាងជនជាតិព្នងគាត់អាចមានទំនាក់ទំនងទៅក្រុមជនជាតិស្ទៀងទៅក្រុមជនជាតិចារាយឬក៏ជនជាតិកាវ៉ែតផ្សេងផ្សេងទៀតអញ្ចឹងបាទអញ្ចឹងគាត់អាចបង្កើតនឹងថែរក្សាសហគមន៍របស់គាត់បានបាទគាត់អាចប្រើប្រាស់ពេញលេញនៅគោលការណ៍សិទ្ធិមនុស្សនិងស្មើគ្នាចំពោះមុខច្បាប់មានន័យថាគោលការណ៍សិទ្ធិដែលយើងបានរៀនរួចហើយអាមេរៀនខាងដើមនិយាយអំពីសិទ្ធិមនុស្សណាបាទអញ្ចឹងគាត់ទទួលបានគោលការណ៍សិទ្ធិនឹងបានដូចនេះមានថាជនជាតិខ្មែរជនជាតិដើមភាគតិចក៏មានសិទ្ធិដូចគ្នាពិសេសនោះគឺស្មើគ្នានៅចំពោះមុខច្បាប់តែម្ដងណាមានសិទ្ធិទាមទារឲ្យច្បាប់កាត់ក្តីឲ្យគាត់ដោយយុត្តិធម៌មានសិទ្ធិក្នុងការឆ្លើយបំភ្លឺឆ្លើយបដិសេធឬក៏តាក់ទងជាមួយនឹងមេធាវីស្មើក្តីរបស់គាត់បានដូចគ្នាគាត់អាចទទួលចំណេះដឹងប្រវត្តិសាស្ត្រប្រពៃណីភាសានិងវប្បធម៌ក្នុងដែនដីរបស់ខ្លួនបាទណាគាត់អាចទទួលសិក្សាណាដូចជាការរៀនសូត្រពីសង្គមនឹងមូលបាទក្នុងនោះដែរខ្ញុំចង់បញ្ជាក់មួយថាក្រៅអំពីភាសាកំណើតរបស់គាត់ណាភាសាជនជាតិរបស់គាត់យើងក៏នៅមានការដាក់បញ្ចូលកម្មវិធីសិក្សារបស់យើងនឹងឲ្យពួកគាត់រៀនដូចគ្នាណាភាសារបស់យើងណាភាសាខ្មែរណាគឺគាត់រៀនពីប្រវត្តិសាស្ត្រពីប្រពៃណីពីវប្បធម៌របស់ជាតិសាសន៍របស់យើងដូចគ្នាបាទការឆ្លើយតបរបស់រដ្ឋាភិបាលចំពោះជនជាតិភាគតិចតើរដ្ឋាភិបាលយើងគិតគូរយ៉ាងដូចម្ដេចទៅលើជនជាតិភាគតិចទាំងអស់នោះណាគិតគូរដោយជនជាតិខ្មែរយើងដែរឬក៏យ៉ាងណាបាទចំណុចទី1រដ្ឋាភិបាលគាត់មានគោលនយោបាយលុបបំបត្តិការរើសអើងលើជនជាតិដើមភាគតិចនឹងជំរុញឲ្យមានការចូលរួមពីសំណាក់ជនជាតិដើមភាគតិចក្នុងការធ្វើផែនការអភិវឌ្ឍនៅថ្នាក់មូលដ្ឋាននិងថ្នាក់ជាតិឃើញទេអញ្ចឹងមានថាជនជាតិខ្មែរលើខ្មែរក្រមខ្មែរភាគតិចក៏នៅតែមានសិទ្ធិដូចគ្នាមិនមានការរើសអើងអនុញ្ញាតឲ្យចូលរៀនដូចគ្នាទទួលអាហាររំកោដូចគ្នាអាចរកការងារធ្វើនៅក្នុងប្រទេសយើងបានដូចគ្នាទាំងអស់ឃើញទេបាទណាទាំងការចូលរួមក្នុងសកម្មភាពនយោបាយក៏ដោយបាទទី2រដ្ឋាភិបាលកំណត់គោលនយោបាយសមស្របតាមវប្បធម៌ប្រពៃណីជំនឿនិងភាសារបស់ជនជាតិភាគតិចបាទចេះកំណត់គោលនយោបាយសមស្របដែលឆ្លើយតបទៅនឹងវប្បធម៌ប្រពៃណីរបស់ពួកគាត់ភាសារបស់គាត់ដែលអាចទទួលយកបានណាដែលយើងអត់ទៅគៀបសង្កត់គាត់ឬក៏ផ្ដាច់ទំនាក់ទំនងរវាងជនជាតិដើមភាគតិចជាមួយនឹងរដ្ឋាភិបាលជាមួយនឹងប្រទេសជនជាតិខ្មែរយើងទេប
ជាក់ស្ដែងយើងមើលដូច COVID ណាអាសម័យជំងឺ COVID 19ហ្នឹងឃើញទេបាទការផ្សព្វផ្សាយយើងមិនប្រើភាសាខ្មែរយើងយកទៅផ្សព្វផ្សាយនៅក្នុងក្រមបវត្តទេនៅក្នុងតំបន់ដែលគាត់រស់នៅគឺឲ្យគាត់ប្រើប្រាស់ភាសានៃកលសម្ព័ន្ធរបស់គាត់ក្រមរបស់គាត់នីមួយនីមួយដើម្បីផ្សព្វផ្សាយទៅធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងគាត់ទទួលដឹងហើយស្ដាប់បានទាំងអស់គ្នាណាបាទទទួលដឹងនិងស្ដាប់បានទាំងអស់គ្នាទី3រដ្ឋាភិបាលលើកទឹកចិត្តឲ្យមានអ្នកបកប្រែភាសាជនជាតិភាគតិចនៅពេលមានការជំរះក្តីក្នុងតុលាការបាទណានៅពេលជំរះក្តីក្នុងតុលាការចេះក្នុងតុលាការយើងដឹងថាចៅក្រមមេធាវីគាត់មិនប្រកាសថាចេះភាសារបស់ជនជាតិណាមួយនៃក្រមកុលសម្ព័ន្ធទាំងអស់ហ្នឹងឯងពោះជាង20ក្រមច្រើនណាអញ្ចឹងទៀមទីឲ្យមានការបកប្រែមានអ្នកបកប្រែដើម្បីឆ្លើយឆ្លងគ្នាទៅវិញទៅមករកអំពីឫសគល់ឬក៏ដើមហេតុនៃទំនាស់ណាមួយហើយនឹងឈានទៅរកការដោះស្រាយយ៉ាងសមស្របនិងមានភាពយុត្តិធម៌ដែលគាត់អាចទទួលយកបានបាទទី4រដ្ឋាភិបាលជំរុញឲ្យមានការថែទាំសុខភាពអនាម័យការថែរក្សាហេដ្ឋារចនាសម្ព័ន្ធបង្កើនការយល់ដឹងអំពីច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលបាទជាកន្លែងនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាថាទាក់ទងទៅនឹងសុខភាពអនាម័យរដ្ឋាភិបាលក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលគាត់គិតគូរខ្លាំងណាស់ជាមួយនឹងបងប្អូនជនជាតិដើមភាគតិចនេះតែគាត់មានគ្រូពេទ្យស្ម័គ្រចិត្តចុះទៅអប់រំរបស់គាត់អប់រំគាត់ដល់មូលដ្ឋានដែលគាត់រស់នៅឲ្យគាត់ចេះពីរបៀបនៃការរស់នៅការថែរក្សាសុខភាពអនាម័យរបស់ពួកគាត់ដូចជាការប្រើប្រាស់ទឹកស្អាតដូចជាការហូបចុកដូចជាការបន្តបងឲ្យមានរបៀបរៀបរយមានបង្គន់អនាម័យជាដើមណាការចូលរួមក្នុងការថែរក្សាហេដ្ឋារចនាសម្ព័ន្ធដែលមានណាបង្កើនការយល់ដឹងអំពីច្បាប់របស់គាត់ពិសេសគឺទាក់ទងទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលណាទី5រដ្ឋាភិបាលទទួលស្គាល់ការប្រើប្រាស់សិទ្ធិកម្មសិទ្ធិជាសមភាពនិងលើកទឹកចិត្តអាជ្ញាធរប្រពៃណីក្នុងការដោះស្រាយទំនាស់ក្នុងសហគមន៍មានន័យថាមុននឹងឡើងមកដល់ការដោះស្រាយនៅតុលាការគឺរដ្ឋាភិបាលផ្ដល់ឲ្យអញ្ញាធម៌ក្នុងសហគមន៍របស់គាត់ឲ្យមេគោលសម្ព័ន្ធរបស់គាត់ធ្វើការសម្របសម្រួលដោះស្រាយរួចជាស្រេចណាបាទប៉ុន្តែអ្វីដែលយើងឃើញពីចំណុចល្អរបស់ជនជាតិដើមភាគតិចទៅនេះណាគឺគាត់អត់ងាយមានទំនាស់ហើយណាគាត់ចេះសាមគ្គីគ្នាគាត់ចេះជួយគ្នាទៅវិញទៅមកបាទអញ្ចឹងបានគាត់ប្រើប្រាស់អ្វីជាកម្មសិទ្ធិសមរភាពនឹងបានគាត់ស្រឡាញ់គ្នាចេះជួយបង្កបង្កើនផលគ្នាហើយអត់មើលបំណាមគ្នាអត់ឆ្លុះតោះតែងគ្នាទេជាវប្បធម៌មួយដែលយើងគួរឲ្យខកសរសើរគាត់មែនតើទី6រដ្ឋាភិបាលជំរុញឲ្យមានសេវាទេសចរក្នុងសហគមន៍ជនជាតិភាគតិចបាទគាត់ជំរុញឲ្យមានសេវាទេសចរមានថាមានភ្ញៀវបរទេសជាតិអន្តរជាតិចូលទៅដល់សហគមន៍របស់គាត់ដើម្បីបង្កើតឲ្យមានចំណូលក្នុងសហគមន៍របស់គាត់ឲ្យគាត់អាចមានជីវភាពល្អប្រសើរជាងមុនបានបាទជាក់ស្ដែងយើងឃើញដូចនៅក្នុងខេត្តព្រះវិហារអញ្ចឹងក្នុងខេត្តព្រះវិហារយើងមានជំរុញឲ្យមានតំបន់ទេសចរបាទដូចជាឈ្មោះអីភូមិធម្មជាតិហ្នឹងណាបាទភូមិវប្បធម៌ធម្មជាតិប
ដែលភ្ញៀវទេសចរទាំងអស់នោះត្រូវចូលទៅតំបន់ពួកគាត់ហើយមិនអនុញ្ញាតឲ្យយករថយន្តចូលទេដែលភ្ញៀវទាំងអស់នោះត្រូវជិះរទេះណាជិះទេសេះទេសគោនោះចូលទៅទស្សនានៅក្នុងតំបន់របស់ពួកគាត់ដែលគាត់រស់នៅថ្ងៃនេះទី1គឺគោលនយោបាយក្នុងការការពារបរិស្ថានដែលគាត់រស់នៅឲ្យមានលក្ខណៈជាធម្មជាតិបាទទី2បង្កើតឲ្យមានចំណូលដល់ពួកគាត់បន្ថែមមួយចំណុចទៀតគឺអីបាទតាមរយៈមធ្យោបាយនៃការដឹកជញ្ជូនភ្ញៀវទេសចរហ្នឹងឯងទី7គឺរដ្ឋាភិបាលខិតខំរកជំនួយដើម្បីអភិវឌ្ឍជនជាតិភាគតិចពិសេសស្ត្រីនិងកុមារដើម្បីលើកកម្ពស់កម្រិតជីវភាពបាទអញ្ចឹងយើងឃើញថាពិសេសណាស់នៅក្នុងចំណុចនេះបាទស្ត្រីនិងកុមារគឺត្រូវបានគាំពារយ៉ាងពិសេសបាទដូចយើងដឹងហើយថាស្ត្រីគឺជាផ្នែកមួយនៃការអភិវឌ្ឍសង្គមដែលយើងមិនអាចខ្វះបានទេគេថាសំណាបយងដីស្រីយងប្រុសមែនណាបាទការអភិវឌ្ឍមិនអាចខ្វះស្ត្រីបានទេបាទហើយកុមារដូចគ្នាដែរកុមារគឺជាទំពាំងស្នងស្រីបើឫស្សីចាស់ទៅហើយគ្មានទំពាំងដោះស្នងមកទេយើងអាចដឹងថាបានឫស្សីមកពីណាទៀតទេជាការអភិវឌ្ឍជាដូចគ្នាយុវជនយើងមានប៉ុន្តែបើគ្មានកុមារបន្តវេនមកពីខាងក្រោយយុវជនទាំងអស់នឹងចាស់ទៅចូលនិវត្តទៅប្រទេសនឹងជួបបញ្ហាដូចគ្នាអញ្ចឹងយើងត្រូវតែលើកកម្ពស់ទៅលើស្ត្រីហើយនិងកុមារជាពិសេសទី8គឺបង្កើនសេវាសុខាភិបាលពិនិត្យការប្រើប្រាស់ថ្នាំការព្យាបាលតាមបែបបុរាណរបស់ពួកគាត់អត់បានល្អព្រោះថាគាត់ព្យាបាលតាមបែបបុរាណគាត់កាប់ដើមឈើឬឈើមកបាទជួនកាលគាត់ចេះតគ្នាគាត់អត់ដឹងថាអាដើមហ្នឹងអាចព្យាបាលអីបានពិតប្រាកដឬក៏គាត់ដឹងដែរថាឈ្មោះដើមហ្នឹងមួយអាចព្យាបាលអីប៉ុន្តែអ្នកខ្លះគាត់ស្គាល់អត់ច្បាស់គាត់កាប់ដើមផ្សេងមកច្រឡំបាទប៉ះពុលប៉ះអីចឹងទៅវាយើងត្រូវតែពិនិត្យណាពិនិត្យឲ្យបានម៉ត់ចត់ហើយសេវាសុខាភិបាលគឺរដ្ឋាភិបាលគាត់បង្កើតឲ្យមានមណ្ឌលសុខភាពនៅតំបន់ដែលគាត់រស់នៅបើកន្លែងណាដែលយើងមិនទាន់បង្កើតដល់គឺបង្កើតឲ្យមានក្រុមគ្រូពេទ្យសម្រាប់ចិត្តចុះទៅអប់រំចុះទៅជួយគាត់ដល់សហគមន៍ដែលគាត់រស់នៅទី9គឺរដ្ឋាភិបាលជំរុញនិងផ្គត់ផ្គង់ទឹកស្អាតការអប់រំការផ្លាស់ប្ដូរទម្លាប់ពីការធ្វើកសិកម្មបែបប្រពៃណីឲ្យមានលក្ខណៈកាន់តែល្អប្រសើរឡើងមានថាបដូរគាត់ពីការធ្វើកសិកម្មបែបប្រពៃណីរបស់គាត់អញ្ចឹងប្រពៃណីគាត់ក៏ធ្វើមិនដូចបាទគឺគាត់ធ្វើតាមបែបកសិកម្មពនេចរបងយល់ពាក្យថាកសិកម្មពនេចរកសិកម្មពនេចរគឺមានន័យថាគាត់ធ្វើមកកន្លែងគាត់កាប់ឆ្ការព្រៃមកកន្លែងហ្នឹងហើយគាត់ធ្វើកសិកម្មពេលដែលវាអស់ជីជាតិទៅគាត់ដោណាគាត់រើចេញពីកន្លែងហ្នឹងគាត់កាប់ទន្ទ្រានព្រៃដីកន្លែងផ្សេងទៀតដុតហើយគាត់ធ្វើបន្តទៀតបាទចឹងកន្លែងនេះដែលជាហេតុធ្វើឲ្យមានផលប៉ះពាល់ច្រើនណាហើយជីវភាពរបស់គាត់ក៏អត់ល្អប្រសើរដែរចឹងរដ្ឋាភិបាលគាត់មានគោលនយោបាយក្នុងការផ្លាស់ប្ដូរទម្លាប់ពីការធ្វើកសិកម្មបែបប្រពៃណីរបស់គាត់ណាឲ្យមកល្អប្រសើរណាដូចដែលយើងបានឃើញតាក់ទងទៅនឹងការធ្វើកសិកម្មសម័យទំនើបរបស់យើងហើយបាទយើងមានប្រព័ន្ធធារាសាស្ត្រយើងមានបច្ចេកទេសក្នុងការធ្វើគ្រប់គ្រាន់បានល្អប្រសើរ
អញ្ចឹងមេរៀនទី9របស់យើងដែលនិយាយអំពីសិទ្ធិជនជាតិដើមជនជាតិផ្សេងៗនៅកម្ពុជាគឺមានតែប៉ុណ្្នឹងហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងអាចទទួលយកបានណានៅអ្វីដែលលោកគ្រូបានបង្ហាត់បង្រៀននៅថ្ងៃនេះបាទហើយមុននឹងបញ្ចប់នៃមេរៀនលោកគ្រូក៏សូមធ្វើបាទការថ្លែងអំណរគុណចំពោះបងប្អូនដែលយកចិត្តទុកដាក់ក្នុងការខិតខំប្រឹងប្រែងរៀនសូត្រដែលមិនចំណាយពេលវេលាខ្ជិលខ្ជាណាទៅលើការដើរលេងឬក៏លេងហ្គេមចំណាយពេលអត់ប្រយោជន៍ណាបាទគ្រូសូមអរគុណមែនទែនហើយជាចុងបញ្ចប់លោកគ្រូសូមជូនពរឲ្យបងប្អូនជោគជ័យនៅក្នុងការសិក្សានៅតាមគេហដ្ឋានរៀងរៀងខ្លួននេះផងដែរណាហើយលោកគ្រូមានកិច្ចការឲ្យបងប្អូនស្រាវជ្រាវណាកិច្ចការផ្ទះរបស់យើងសម្រាប់បងប្អូនធ្វើបាទសំណួរទី1គឺលោកគ្រូសួរថាតើមេកុលសម្ព័ន្ធជនជាតិភាគតិចមានតួនាទីយ៉ាងដូចម្តេចខ្លះណាតើមេកុលសម្ព័ន្ធជនជាតិភាគតិចមានតួនាទីយ៉ាងដូចម្តេចខ្លះសំណួរទី2ប្រសិនបើគ្មានមេកុលសម្ព័ន្ធឬក៏យើងនិយាយថាចាស់ស្រុកមេកន្ទ្រៀងតើសមាជិកក្នុងកុលសម្ព័ន្ធនឹងមានបញ្ហាអ្វីខ្លះកើតឡើងប្រសិនបើគ្មានមេកុលសម្ព័ន្ធទេតើសមាជិកឬក៏កុលសម្ព័ន្ធទាំងមូលនឹងមានបញ្ហាអ្វីខ្លះកើតឡើងបាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូននឹងយកកិច្ចការនេះយកទៅធ្វើហើយនឹងផ្ដល់ចម្លើយមកវិញនៅមេរៀនបន្ទាប់បាទពិសេសគឺតាមរយៈ comment របស់បងប្អូនមកវិញឆ្លើយជាចម្លើយហើយបងប្អូន comment ជាចម្លើយនឹងមកវិញក៏បានដែរបាទសូមអរគុណបាទ